រទស្សនិកជនជាទីមេត្រីយើងក៏បន្តចាប់អារម្មណ៍ដែរនៅតាមបណ្ដាភោជនីយដ្ឋានហារដ្ឋាភិបាលផ្សេងៗថាតើមានការអនុវត្តគ្រប់បានទេអំពីវិធានការរបស់ក្រសួងសុខាភិបាលក៏ដូចជាការទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃវីរុសនេះជាពិសេសគឺបានរៀបចំដើម្បីឲ្យអតិថិជនរបស់ខ្លួនគឺថាចូលទៅកាន់ទីអាហារដ្ឋានរបស់ខ្លួនមួយមួយគឺមានភាពល្អសុខភាពតែម្ដងបើតាមការបញ្ជាក់ឲ្យដឹងពីអ្នកគ្រប់គ្រងទូទៅនៃភោជនីយដ្ឋានម្លិះបាទគឺលោកស្រីនៅមានសម្បោបានលើកឡើងឲ្យដឹងនៅថ្ងៃទី10ខែវិច្ឆិកានេះថាដើម្បីបង្កើនការប្រុងប្រយ័ត្ននិងធានាសុខភាពនៅក្នុងហាងផងក៏ដូចជាជួយអតិថិជនផងនោះនៅក្នុងភោជនីយដ្ឋានបានដាក់ទឹកអាកុលជែលនិងទូស្វ័យប្រវត្តិបាញ់ទឹកសម្រាប់មេរោគនៅមុខហាងហើយក៏មានការដាក់ម៉ាស៊ីនវាស់កម្ដៅស្វ័យប្រវត្តិផងដែរដើម្បីឲ្យភ្ញៀវដែលគាត់ចូលមកទទួលទាននៅក្នុងអាហារដ្ឋាននេះបានវាស់កម្ដៅពិតប្រាកដថាតើមានកម្ដៅយ៉ាងណាខ្លះដើម្បីយើងការពារកុំឲ្យមានការរីករាលដាលវីរុស COVID-19 នៅក្នុងហាងចា៎និយាយរួមគឺភោជនីយដ្ឋានម្លិះបាននឹងកំពុងតែអនុវត្តយ៉ាងខ្ជាប់ខ្ជួនទៅលើវិធានសុខភាពរបស់ក្រសួងទេសចរគឺយើងបានដាក់ជូនផ្ដល់ជូននៅអាកុលលាងដៃនៅច្រកចេញចូលហើយយើងមានម៉ាស៊ីនសម្រាប់បាញ់សម្រាប់មេរោគនៅច្រកចេញចូលដូចគ្នាក៏ដូចជាយើងមានម៉ាស៊ីនវាស់កម្ដៅសម្រាប់សីតុណ្ហភាពនៅពេលដែលភ្ញៀវគាត់ចូលពិសារអាហារនៅកន្លែងយើងពិសេសទៀតនោះគឺការរៀបចំតុរបស់យើងគឺយើងមានរក្សានៅគម្លាតសុវត្ថិភាព1ម៉ែត្រកន្លះពីគ្នាហើយបុគ្គលិករបស់យើងទាំងអស់គ្នាគឺយើងមានពាក់ម៉ាស់ពាក់ស្រោមដៃហើយនឹងច្រកចេញចូលរបស់បុគ្គលិកឬក៏អ្នកគត់កងអាហាររបស់យើងហ្នឹងគឺគាត់ត្រូវតែលាងដៃជាចេញចូលជាប្រចាំតែម្ដងចា៎បាទហើយជាមួយផងដែរកន្លែងលក់អាហារដ្ឋានពេលព្រឹកនៅល្ងាចនៅតាមដងផ្លូវតូចធំនានាភាគច្រើនគឺបានខិតខំចម្អិនម្ហូបអាហារប្រកបដោយអនាម័យខ្ពស់ហើយខ្លះក៏បានពាក់ម៉ាស់និងខ្លះទៀតបានដាក់ទឹកអាកុលជែលជូនទៅដល់អតិថិជនដើម្បីលាងសម្អាតមិនឲ្យមានវីរុសឬក៏ជំងឺនឹងកាត់ណាប់ផ្សេងៗឆ្លងទៅដល់អ្នកដទៃឬក៏អ្នកដែលគាត់ចូលមកទទួលទាននោះហើយនៅពេលថ្មីៗនេះដែរទើបតែមានការផ្ទុះឡើងសារថ្មីនៅពេលដែលបាទរដ្ឋត្រីការបរទេសហុងគ្រីដែលបានគាត់ទើបនឹងមានផ្ទុះ COVID មកឡើងមកហ្នឹងគឺខាងយើងខ្ញុំរដ្ឋតែរដ្ឋបន្តបន្ថែមទៀតតាក់ទងនឹងអនាម័យការពារជំងឺ COVID នេះបានបងទី1តម្រូវឲ្យភ្ញៀវមានច្រកឈិងចូលហើយនិយាយទៅមានអនាម័យល្អបុគ្គលិកពាក់ម៉ាស់ច្រើនគ្រប់គ្នាហើយគាត់មើលទៅហាងក្នុងហាងរបស់យើងនឹងមានអនាម័យល្អទីមួយមានតអកល2 3 4កន្លែងបងមានច្រើនកន្លែងព្រោះអីខ្លាចយើងខ្លាចចម្លងកូវីដអីចឹងយើងចេះការពារចឹងណាបងព្រោះអីការផ្ទុះឡើងម្ដងទៀតនេះវារឿងច្រើនដែរចឹងយើងរដ្ឋាភិបាលគាត់បានប្រកាសឲ្យយើងអនាម័យហើយការពារពាក់ម៉ាស់ពាក់អីគ្រប់គ្នាយើងខ្លាចឆ្លងអីចឹងណាពាក់ម៉ាស់ដូចថាពាក់ស្រោមដៃហើយភ្ញៀវអីចឹងគាត់ចូលមកអីចឹងយើងគាត់ឃើញយើងអនាម័យចឹងគាត់មានការទំនុកទុកចិត្តចឹងណាគាត់ក៏អនាម័យយើងក៏អនាម័យទាំងអស់គ្នាដើម្បីការពារកុំឲ្យឆ្លងទាំងអស់គ្នាណាបើគេប្រើច្រើនតានៅផ្ទះចាខ្ញុំនៅផ្ទះក៏ខ្ញុំប្រើមកលក់ក៏ខ្ញុំប្រើភ្ញៀវមកគេបាញ់ចឹងដាក់យើងដាក់ចឹងគេមកគេឃើញគេបាញ់ហើយភ្ញៀវចាខ្ញុំសនំពរឲ្យជាពលរដ្ឋទាំងអស់អ្នកលក់អ្នកដូរទាំងអស់ដែលរស់ស៊ីភ្ញៀវដែលចូលមកត្រូវតែមានជាតិអាកុលមានអាកុលការពារសម្រាប់ឲ្យភ្ញៀវទោះបីភ្ញៀវមិនបាញ់ក៏យើងត្រូវប្រាប់ភ្ញៀវឲ្យបាញ់ដែរព្រោះអានេះជាការពារសម្រាប់យើងម្នាក់ម្នាក់ឯងបាទអាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរក៏បានអំពាវនាវផងដែរឲ្យបណ្ដាភោជនីយដ្ឋានក៏ដូចជាហាងអាជីវកម្មទេសចរតូចធំនានាគឺថាបង្កើនការអនុវត្តនៅវិធានការសុខភាពទេសចរដើម្បីបង្ការទប់ស្កាត់ការរីករាលដាលនៃមេរោគ COVID-19 នៅក្នុងមូលដ្ឋានអាជីវកម្មទេសចរទាំងឡាយអាយដាមបានបញ្ជាក់ថាមកទល់នឹងពេលនេះមានមូលដ្ឋានអាជីវកម្មក្នុងវិស័យទេសចរប្រមាណជា 36% បាននឹងកំពុងតែអនុវត្តនៅវិធានសុខភាពទេសចរក្នុងនោះមានមូលដ្ឋានអាជីវកម្មទេសចរប្រមាណតែ 16% តែប៉ុណ្ណោះទេដែលទទួលស្លាកសញ្ញាបញ្ជាក់ពីការអនុវត្តល្អតាមវិធានសុខភាពទេសចរឬយើងហៅថា label ទប់ស្កាត់មេរោគ COVID-19 ហើយនៅពេលនេះដែរក្រសួងទេសចរបាននឹងកំពុងតែបញ្ញាចិត្តដើម្បីជំរុញឲ្យមូលដ្ឋានអាជីវកម្មប្រមាណជា 70% ផ្សេងទៀតគឺអនុវត្តនៅវិធានសុខភាពទេសចរឲ្យបានល្អខ្ជាប់ជួនបន្ត